រំជួលចិត្តក្រោយឃើញវីដេអូនេះពលរដ្ឋអាហ្វហ្គានីស្ថានដណ្ដើមគ្នាឡើងយន្តហោះនិង3នាក់បានបាត់បង់ជីវិតក្រោយពេលធ្លាក់និងក្រោយសងំលាក់ខ្លួននៅលើស្លាបយន្តហោះបងប្អូនជាទីគោរពរាប់អានយើងងាកមកមើលប្រទេសអាហ្វហ្គានីស្ថាននៅពេលថ្មីថ្មីនេះកំពុងតែជួបបញ្ហាកលតយោគមិនទោះពីប្រទេសមួយនេះបងកំពុងតែមានក្រុមជនស៊ីវិលមួយក្រុមកំពុងតែនាំគ្នាគេចខ្លួនចេញពីប្រទេសមួយនេះដោយសារតែប្រទេសអាហ្វហ្គានីស្ថានកំពុងតែប្រឈមមុខជាមួយនឹងសង្គ្រាមដោយសារតែរដ្ឋាភិបាលក៏ដូចជាមួយនឹងក្រុមជនស៊ីវិលផ្សេងទៀតដែលកំពុងតែដណ្ដើមអំណាចគ្នានោះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like កាលពីថ្ងៃអាទិត្យម្សិលមិញនេះក្រុមតាលីបង់បានចូលគ្រប់គ្រងដល់សេតវិមានប្រធានាធិបតីអាហ្វហ្គានីស្ថានហើយគណៈប្រធានាធិបតីលោកអាស៊ីរ៉ាសកានីលោកបានរត់ភៀសខ្លួនឆ្ពោះទៅកាន់ប្រទេសតាជីគីស្ថានដែលមានមនុស្សមួយចំនួនត្រូវបានគេរាយការណ៍ថាបាត់បង់ជីវិតនៅក្នុងថ្ងៃច័ន្ទនេះនៅឯអាកាសយានដ្ឋានអន្តរជាតិកាបុយជាទីដែលពលរដ្ឋអាហ្វហ្គានីស្ថាននិងជនបរទេសរាប់ពាន់នាក់បានប្រមូលផ្តុំគ្នាយ៉ាងកក់ក្ដៅដើម្បីចាកចេញពីប្រទេសអាហ្វហ្គានីស្ថានដែលឥឡូវនេះស្ថិតនៅក្រោមការគ្រប់គ្រងរបស់ក្រុមតាលីបង់មកយងទៅតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅក្នុងថ្ងៃច័ន្ទទី16ខែសីហាឆ្នាំ2021នេះវីដេអូនៃយន្តហោះយោធារបស់អាមេរិកប្រភេទ C-17 មុនការចាក់ចេញដោយពលរដ្ឋអាហ្វហ្គានីស្ថានជាច្រើនម៉ឺននាក់បានមកដល់នឹងដណ្ដើមគ្នាជីដោយលាក់ខ្លួននៅក្នុងស្លាបយន្តហោះហើយនឹងប្រឡោះក្រលៀតយន្តហោះដើម្បីឆ្ពោះទៅកាន់ទឹកដីអាមេរិកចំពោះការគេចខ្លួនចេញពីប្រទេសអាហ្វហ្គានីស្ថានបន្ទាប់ពីប្រទេសមួយនេះកំពុងតែធ្លាក់ចូលនៅក្នុងសង្គ្រាមស៊ីវិលប្រទេសអាហ្វហ្គានីស្ថានគឺជាប្រទេសមួយឥឡូវនេះកំពុងតែខ្លាចទៅជារឿងរ៉ាវព្រួយបារម្ភយ៉ាងខ្លាំងអំពីសំណាក់អន្តរជាតិដោយសារតែប្រទេសអាហ្វហ្គានីស្ថានកំពុងតែស្ថិតនៅក្នុងកម្ដាប់ដៃរបស់ក្រុមតាលីបង់ដែលជាក្រុមជ្រុលនិយមដែលបង្កើតឲ្យមានបញ្ហាផ្សេងៗនៅក្នុងសង្គមមួយនេះបន្ទាប់ពីហោះហើរបានមួយរយៈមនុស្សប្រមាណជា3នាក់បានធ្លាក់បាត់បង់ជីវិតនិងប្រឡោះកលៀតយន្តហោះដែលធ្លាក់លើដំបូលផ្ទះពលរដ្ឋជិតប្រលានយន្តហោះនៅរដ្ឋធានីនៃប្រទេសអាហ្វហ្គានីស្ថានហើយមនុស្សរាប់ពាន់នាក់ក៏បានដេកចាំនៅប្រលានយន្តហោះដើម្បីរងចាំហោះជើងហោះហើរណាមួយដើម្បីបន្តដំណើរចេញពីប្រទេសអាហ្វហ្គានីស្ថានហើយនឹងផ្សព្វផ្សាយដើម្បីផ្សងព្រេងប្រើប្រាស់ជីវិតថ្មីនៅលើទឹកដីនៃប្រទេសដទៃនោះពាក់ព័ន្ធជាមួយនឹងប្រជាជនអាហ្វហ្គានីស្ថានដែលកំពុងតែខ្លាចទៅជារឿងមួយព្រួយបារម្ភខ្លាំងមែនទែនបន្ទាប់ពីប្រទេសមួយនេះបានធ្លាក់ចូលនៅក្នុងសង្គ្រាមស៊ីវិលដែលសង្គ្រាមស៊ីវិលនេះកើតឡើងដោយសារតែក្រុមតាលីបង់បានធ្វើការវាយប្រហារទៅលើរដ្ឋាភិបាលរហូតដល់រដ្ឋាភិបាលបានគេចខ្លួនដែលបណ្ដាលឲ្យប្រទេសមួយនេះចាប់ផ្ដើមចលាចលដល់ថ្នាក់ពលរដ្ឋរាប់ម៉ឺននាក់រងចាំនៅកន្លែងប្រលានយន្តហោះដើម្បីរងចាំការធ្វើដំណើរចាក់ចែងពីប្រទេសអាហ្វហ្គានីស្ថានដើម្បីទៅកាន់ប្រទេសដទៃដែលជាទឹកដីថ្មីនោះដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា